អត់អញ្ចឹងគេដូចអត់មានប្រតិកម្មតែដល់ឯងគឺថាប្រតិកម្មវាយផានតែម្ដងខ្ញុំអរភីជំរំអញ្ចឹងណាតែតែគេខមមិនណាបាក់មិនសល់ខ្ញុំមកបងរត់ស្កាយបោះស្បាយញ៉ៃញ៉ាច់ញ៉ាច់ម៉េះអូនមែនទេបើកែងញ៉ៃអញ្ចឹងតាំងពីដើមមកហើយនឹងបងឯងតែមើល ABC ហែបងឡូវស៊ីតាញ៉ែសូហែចាញ៉ៃថាញ់ឆាអមុខមកស្គាល់សៃបាយបងស្គាល់សៃបាយបងស្គាល់ហែអ្នកមើលមុខអាហើយចង់ញ៉ៃថាញ់ឆាខ្ញុំហុករៀងប៉ុណ្ណឹងដែរទៅក្រាស់គេអូមានតែក្រេកោះវិញជឿរបស់បងប្អូនណែកំប៉ះខ្ញុំមើលនឹងនិយាយអាការប៉ិតខ្ញុំអត់សូវចូលចិត្តនិយាយមួយហ្នឹងនិយាយអត់មានការប៉ិតហើយនិយាយមកបខំចាំបែបខំខ្លួនឯងបើគ្រាន់តែក្រាស់គេមានអីទៅខុសវារឿងធម្មតាហ្នឹងជឿហ៎ហ្នឹងហើយវាអត់មានអីផងហើយគ្រាន់តែយើងក្រាស់គេហ្នឹងចង់ឲ្យថាចាវាថោកអីនឹងមាត់ដែលយើងទៅក្រាស់គេហ្នឹងតែបាទទង្វើធៀបប៉ិតវាថោកបាត់ឯណាអាច្រឡំអរគុណអរគុណដល់មជ្ឈមណ្ឌលថោនចាអរគុណខាងកុងហ្វឡុងកុងហ្វឡុងគឺជានិមិត្តសញ្ញាទូរស័ព្ទដែលជិនមកគេនៅក្នុងប្រទេសកម្ពុជាមានដំសាក់ផាប់បែងកាប៊លូធូម៉ាសិនមូសម៉ាសិនគៀបសាក់គ្រប់ប្រភេទតែម្ដងណាហើយសម្រាប់ប្រិមត្តដែលគាត់ចង់ដឹងនៅម្ដងថ្មីថ្មីរបស់កុងហ្វឡុងកុំភ្លេចជួយដោនឡូតកុងហ្វឡុងដាក់ក្នុងទូរស័ព្ទដៃម្នាក់មួយផងណាហើយបើសិនជាមានចម្ងល់តាក់ទងលេខទូរស័ព្ទបានចាគឺ0765777075ចា0765777075និងអរគុណជាបន្តទៀតចាតែខាងចាអរគុណតាកាន់បរិយភ្នំពេញសុកសានណាសម្រាប់លោកអ្នកដែលគាត់មានកម្រងចង់បានផ្ទះចង់ទិញផ្ទះអីហ្នឹងប្រិមិត្តរបស់យើងអាចតាក់ទងមួយបរិយភ្នំពេញសុកសានបានព្រោះការបង់លួរបស់គេហ្នឹងគឺយើងអត់មានលុយសោះក៏អាចបង់លួរបានដែរបង់លួរសុទ្ធ 100% ឬក៏មានប្រាក់កក់ខ្លះអីខ្លះចឹងទៅតាមលទ្ធភាពរបស់យើងគេមានវិឡាភ្លួវិឡាកូនកាត់វិឡាតោផ្ទះល្វែងជា167យាយលេប្រហែលណាស្ដាប់យើងមានអីចង់ចូលរួមអាចចូលរួមបានណាពាក់ព័ន្ធជាមួយនឹងបញ្ហាមិនមែនតែស្នេហាទេពាក់ព័ន្ធជាមួយនឹងវិបត្តិឬក៏ការរស់ស៊ីនៅក្នុងក្រុមគ្រួសារខ្សែជីវិតអីផ្សេងៗនឹងគឺអាចមករួមគ្នាបាននៅក្នុងកម្មវិធីរបស់យើងនេះម៉ោង 8:09 ដែលមានវត្តមានរបស់មនិតមានបស់ស្មាមានបង្តីមានចាណាមានសារ៉ាហើយនិងកញ្ញាមីសគីផងដែរចាអរគុណសាគីចាតោះសុំសនួរមកសុំសំណួរពីបងសៃទីទាំងអងមកថ្ងៃអញហត់ណាស់សៃហើយសៃវានេះអីអើយជំនួសបងមុនហ្នឹងធម្មតាផឹកជំនួសអីថ្ងៃពីបងសៃដែរគាត់តែតងមកគាត់ថ្មីហ្នឹងចាពីបងប្រែមកនេះគាត់តែតងមកយកហើយយកជាងគេផងគេតែខ្លួនវាជាងគេផងនេះអូមែនទេវាត្រឡប់តាំងពីដើមមកអញ្ចឹងហ្នឹងហើយអូខេខាយោតោះសារ៉ាអូនតោះចាបងស្រីគាត់តែតងមកគឺគាត់បានប្រាប់ថាមិត្តភក្តិរបស់គាត់ហ្នឹងគឺលួចស្លាញ់គាត់តាំងទី8ចាចាមកដល់ឥឡូវគឺគាត់អត់ហ៊ានសារភាពអញ្ចឹងរហូតដល់គាត់ចាំគេលួចស្លាញ់យើងហេតុអីចាំបាច់យើងត្រូវសារភាពបងឯងស្ដាប់យើងនិយាយសិនមើលមិននិយាយអត់យល់ហ្នឹងមិនឲ្យគេសួររហូតមកដល់ឥឡូវគឺគាត់រៀនឆ្នាំទី2ហើយបងស្រីថាគាត់នឹងបានឆ្លងគាត់ហើយចឹងណាហើយព្រមទទួលយកគាត់ទាំងអស់ទោះគាត់មានកូនធ្លាប់មានកូនធ្លាប់មានប្តីក៏ដោយចាហើយបងស្រីនឹងក៏គាត់រៀងមានចិត្តជាមួយបងប្រុសនឹងដែរប៉ុន្តែគ្រាន់តែខាងគ្រួសារគេមើលទៅដូចអត់សូវពេញចិត្តគាត់ដែរដោយសារតែគាត់ធ្លាប់មានប្តីមានកូនចឹងហ៎បងចាតើគាត់ចង់សួរថារបៀបថាគាត់ធ្វើមិនដើម្បីឲ្យគ្រួសារគេរៀងពេញចិត្តគាត់ដែរព្រោះគាត់មានអារម្មណ៍ថាពិបាកខ្លាំងមែនតើចាអត់មានអីថាពិបាកផងសំខាន់ដៃគូយើងចាចង់និយាយថាអញ្ចឹងហើយចុះសង្សាហើយកោធងស្មោះស្ម័គ្រមែនស្រឡាញ់តាំងទី8ដល់ឆ្នាំទី2វា6ឆ្នាំទៅហ៎ចាព្រមយើងចាប់ទី12ពីទី8មកទី12វា4ឆ្នាំពីឆ្នាំទី1ដល់ទី2វា6ឆ្នាំហើយកោជំងឺស្រឡាញ់គេឲ្យស្រឡាញ់ក៏មានក្តីសុខមែន6ឆ្នាំដែរស្រឡាញ់គេហើយអត់សារភាពចឹងអត់ទៅនិយាយមែនតើអានេះនៅទ្រាំតគេការហើយតតគេលែងតតមានគេមានកូនខ្ញុំវ៉ៃអាយុយ៉ាងតិចខាងស្រីនឹងក៏25ដែរចាហើយមិនដឹងថាស្រឡាញ់ខាងស្រីនឹងតាំងពីអាយុប្រហែលអូឥឡូវយើងខាន់រឿងហ្នឹងណាដែលថាគេទៅមានប្តីមានអីហើយហើយមិនក៏ខ្ញុំនៅតែអត់អស់ចិត្តស្រឡាញ់គ្នាអីក៏ຕົកបានយូរហ្មេអត់ព្រមសារភាព6ឆ្នាំចាហើយចង់ឲ្យថាអញ្ចឹងមនុស្សដែលយើងក្រាស់គេរយៈពេល5ឆ្នាំមក6ឆ្នាំមិនចាំបាច់ដល់ថ្នាក់ហ្នឹងឯងជឿថាក្នុងអំឡុងពេល6ឆ្នាំហើយសោយមនុស្សហ្នឹងអត់សូវមានក្តីសុខសម្រាប់ខ្លួនឯងហើយក៏អត់សូវមានស្នាមញញឹមដែរព្រោះកាលណាតើយើងស្រឡាញ់គេយើងចេះចាប់ផ្ដើមគិតវាគិតច្រើនតឯងហើយណាមួយមិនដឹងថាគួរសារភាពឬក៏អត់គេតែគឺគិតតែរហូតហ្មងហ្នឹងហើយសរុបមក6ឆ្នាំហ្នឹងប្របាក់ចិត្តឥឡូវវាចូលដល់ដំណាក់កាលនេះចូលដល់ដំណាក់កាលខាងស្រីប្របាក់ចិត្តវិញសម្រាប់យោបល់ផ្ទាល់ខ្លួនរបស់មនុស្សយើងមនុស្សមួយកំណត់មួយមនុស្សមួយអារម្មណ៍មួយ
អញ្ចឹងពេលខ្លះសំបីតែខ្លួនយើងក៏អត់ធ្វើទង្វើដែលគប្បីនឹងខ្លួនឯងដែរអញ្ចឹងយើងចាំបាច់មកចាប់ភ្ជុលចាប់ឲ្យអ្នកដតីគេមកពេញចិត្តរបស់យើងយើងធ្វើអីសំខាន់ទង្វើដែលយើងធ្វើទៅយើងគិតថាយើងមិនប៉ះពាល់ដល់អ្នកដល់អ្នកណាហើយទង្វើដែលយើងធ្វើនឹងវាគឺជារឿងដែលត្រឹមត្រូវយើងកុំទៅបំពានគេតែប៉ុណ្្នឹងចប់មិនចាំបាច់បង្ខំឲ្យអ្នកណាគេមកចូលចិត្តគេមកស្រឡាញ់យើងទេតែគ្រាន់ថានេះគាត់របៀបថានៅក្នុងគ្រួសារបើឪពុកម្ដាយគេមិនពេញចិត្តក៏ពិបាកដែរតែសំខាន់លើដៃគូរបស់យើងតើដៃគូនឹងគេមានតោតុនទៅខាងគ្រួសារគេដែរឬក៏អត់បើសិនជាយើងទាំងពីរនាក់យើងប្រកាសបជាជាមួយគ្នាយើងច្បាស់ថាយើងស្រឡាញ់គ្នាយើងជំនះជាមួយគ្នាទៅហើយមនុស្សចាស់អត់មានប្របាកក្នុងការយកចិត្តគាត់ទេគ្រាន់តែយើងព្យាយាមធ្វើល្អជាមួយគាត់ឲ្យអស់ពីចិត្តទៅឬក៏ចង់ឲ្យថាអញ្ចឹងកុំក្នុងម្លងពេលដែលស្រឡាញ់គ្នានឹងវាបានអីគេខ្លះហ្នឹងហើយឬក៏បានតែពាក្យថាស្រឡាញ់ទេខ្ញុំស្រឡាញ់គ្នាណាខ្ញុំស្រឡាញ់គ្នាណាចាតែដល់ពេលសួរតារងៃសល់អីខ្លះហើយត្រួតសបាត់មិនអីខាងស្រីសល់អីសល់តាមេម៉ាយកូនមួយកូនខ្ញុំបានត្រឹមតែមកពាក្យស្រឡាញ់នៅធ្វើការបែបធម្មតាធម្មតាទៅដែរតែបើសិនជាគាត់មិនពេញចិត្តហើយយើងប៉ិតជាស្រឡាញ់គ្នាមែនស្អាប់តែសុកសុកយើងទាំងពីរអ្នកមានលុយទៅបង់មលោះផ្ទះមួយអីចឹងទៅអស់ពីមានផ្ទះយើងទាំងពីរអ្នករហូតលុយបានទិញឡានជិះសួរថាពុកម្ដាយគាត់ពង្រត់បង្រាស់កូនទៅណាទៀតនិយាយទៅនឹងចាចិត្តហ្មងឬក៏សល់លុយសល់កាក់មានមុខរបរអីត្រឹមត្រូវទៅគាត់ទៅអញ្ចឹងធ្វើអីព្រោះដូចនិយាយចឹងម៉ែខ្ញុំម៉ែគេចង់បតុកបដាក់កូនគ្រាន់តែចង់ឲ្យកូនຮູ້នៅបែបចោះសង្គមមួយគេទេចាមានលុយចាយបើអាចមានលទ្ធភាពក៏មានឡានជិះមានផ្ទះនៅត្រឹមត្រូវដូចគេតែប៉ុណ្្នឹងពួកគាត់ស្កប់ស្កល់ហ៎អញ្ចឹងរឿងនេះវាអត់មានអីដែលម៉ែឯងត្រូវមកគិតខ្លាំងដែលត្រូវមកប្រវត្តិចិត្តខ្លាំងតែដូចនិយាយចឹងសំខាន់ដៃគូយើងនឹងច្បាស់ជាមួយគ្នាអត់ហើយប្រកាសថានឹងទទួលយកអីគ្រប់យ៉ាងដែលជាម៉ែឯងបានអត់ព្រោះយើងគឺជាស្ត្រីមេម៉ាយអ្នកខ្លះពេលដែលស្រឡាញ់គាត់ថាគាត់មិនគិតទេរឿងចឹងចឹងតែមានអ្នកដែលគេអត់គិតរឿងចឹងមែនចាអ្នកអ្នកផ្ទះខ្ញុំមកគាត់គិតហ្មងនិយាយទៅគាត់មេម៉ាយតែគាត់កូនពីគាត់រស់ស៊ីចាំកូនខ្លួនឯងរហូតមកគាត់មានគិតរឿងហ្នឹងហ្មងនិយាយទៅចាអត់ទេអ្នកខ្លះគេមេម៉ាយគេមិនទៅស្រឡាញ់ភាពមេម៉ាយឬក៏ភាពកំមុំឯណាជាធម្មតាមនុស្សតែស្រឡាញ់ហីតែអ្នកខ្លះទៀតគឺអត់អញ្ចឹងទេដបងឡាយស្រឡាញ់ទៅទូយកបានគ្រប់សពបែបយ៉ាងស្រាប់តែមានរឿងអីចាប់ផ្ដើមលើកអ្នកឯងមកនៅជាមួយខ្ញុំអ្នកឯងក្នុងរូបរាងចេះអ្នកឯងមានកូនចេះចោះឥឡូវបើសិនជាដៃគូរបស់យើងច្បាស់លាស់ហើយវាអត់មានអីប្របាក់ទេដូចនិយាយចឹងមនុស្សចាស់អត់ប្របាក់ក្នុងការយកចិត្តហ្មងគឺងាយបើស្រឡាញ់គ្នាមែនតើកុំឲ្យសល់តែពាក្យថាស្រឡាញ់ឲ្យគាត់ឃើញពីសមត្ថផលតើតាំងពីយើងជំនះជាមួយគាត់ថាស្រឡាញ់គ្នានឹងយើងសល់អីខ្លះដើម្បីឲ្យគាត់សំចិត្តតាមប៉ិតឪពុកម្ដាយទាំងអស់គាត់គ្មានតែចង់បានអីពីកូនទេគ្រាន់តែពេលខ្លះឃើញតែកូនរស់នៅចោះសំរងនឹងគេមានលុយចាយមានឡានជិះមានផ្ទះនៅត្រឹមត្រូវចៅគាត់មានលុយទៅរៀនសាលាល្អគាត់សប្បាយចិត្តយកមកអស់ផងចាអញ្ចឹងរឿងហ្នឹងមកពិចារណាទៅតាមហ្នឹងបងតែនិយាយគ្នាឲ្យច្បាស់ម្ដងហើយម្ដងទៀតតែខាងប្រុសគេអាចទទួលយកអីដែលជាយើងបានដែរឬក៏អត់តែពេលដំបូងទៅតែបងមិនថាអញ្ចឹងពេលស្លាញ់ដំបូងបងឯងធ្វើអីមកអូនឯងធ្វើអីមកក៏ល្អប៉ុន្តែតែដល់ពេលចាប់ដាក់មកកម្មកូនមួយគ្នាឬក៏អស់ចិត្តហើយដូចគេអាសាញ៉ៃលេងហ្នឹងថ្ងៃស្ទុំឬថ្ងៃភ្លៀងថ្ងៃចាញ់សម្រាប់អូនដល់ពេលថ្ងៃក្រោយទៅអឺបងថ្ងៃស្ទុំមិនប្រកាច់សាកៅទៅភ្លៀងមក30ទឹកខ្ទេចទៅលើហើយចាវាអញ្ចឹងណាចាអត់តែអាហ្នឹងក៏ប្លែកគេនិយាយមែនណាតែសុខទៅទៀតប៉ាត់មែនមែនអត់មានមានចាអង្ការដែលស្រឡាញ់គ្នាដំបូងភ្នំពេញក៏ចេះគ្មានឆ្ងាយទេតែដល់ពេលតាវាបានឯងផងតាកន្លែងការងារតា2គីឡូពីគ្នាអុយហត់ណាស់មានពេលសម្រាប់តិចតួចគេចង់សម្រាប់បាយថ្ងៃហើយចង់សម្រាប់អត់មកជួបឯងអញ្ចឹងក៏វាមានដែរតែមនុស្សផងចា